ថ្ងៃនេះសួស្តីបងប្អូនថ្ងៃនេះមកលេងសុខកំណើតមកជួបគូ5ឆ្នាំឲ្យម៉ែទៅវត្តមកពីទៅវត្តហើយលើមកផ្ទះហើយគណៈពេលនេះមកពីជាងនៃកំពង់កាត់ជាងខាងណាស់នៅខាងប្រកស្អាងឯកណ្ដាលយើងកណ្ដាលហើយយើងខាងនេះមានកំពូតអត់បានផតឥឡូវផតបោះហចែកជូនបងប្អូនទស្សនានៅនេះសមុទ្រក៏ដូចអ្នកនៅក្នុងប្រទេសកម្ពុជាយើងបានទស្សនានៅវីដេអូបាទបងជាតិពិតបងប្អូនមេកំណត់លុបតែម្ដងមេជាសត្វតដើមទីដងចូលទៅស្លោស្លោអីស្ងោមួយជួយឲ្យឆ្ងាញ់ណាស្លោមែនទែនតពីមេឃ្លៀងធ្លាក់ប្រមាណមេតបចប់គ្នាក្នុងខែជិះយើងនេះនៅតុប្រែចំការបងប្អូនឯស្គាល់ផ្លែតកែតកែគេយកទៅធ្វើមិនធ្វើអីខ្ញុំឆ្ងាញ់តកែបងតែដើមដើមព
្របពុតចងបងប្អូនតែនេះមកតែគាត់ឃើញហើយពុំហុកក៏តូចឆ្ងាញ់ហ្នឹងនិយាយអំទៀងយាយអើនៅភ្លៀងខ្លាំងតែអត់ភ្លៀងណាដល់ខ្លាំងដល់វានៅផ្សារចូលទៅផ្សារអញ្ចឹងហ៎បងប្អូនបាទមិនខ្វាយខ្វាយមើលមិត្តទៅស្មារតីយ៉ាងហ៎បងប្អូននៅប៉ាទីអូស្អាតហើយអត់ថតអីគេនោះអីអត់ព្រៀងមកវិញមកមកអឺមកដែរថតដាក់ TikTok Facebook YouTube អំញញ៉ៃជាងពេកហើយហ្នឹងមកសួរនំរៀងឯប៉ុណ្ណឹងបងប្អូនបងជំរាបលាជួយងារវីដេអូថ្មីបន្តទៀតសូមជួយ subscribe channel របស់ខ្ញុំជួយ like comment ផងដើម្បីចង់ដល់បងប្អូនចង់បាននៅវីដេអូថ្មីថ្មីទៀតចាំមើលខ្ញុំពីរោគដើម្បីស្វែងរកនៅវីដេអូថ្មីថ្មីបន្តទៀតសូមច្រើនជំរាបលាជូនពរបងប្អូនសុខសប្បាយសុខភាពល្អទាំងអស់គ្នា